រហមត្រូវបានក្រាលទទួលមេតិនំជប៉ុនសម្រាប់ដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅសរដ្ឋអាមេរិកទោះមិនសិទ្ធិក្នុងភៀកគេចំនួនតែអាមេរិកបញ្ឆេះកំផឹងចិនដោយការចិច្លបាត់រួមគ្នានៅសមុទ្រចិត្តខងត្បូងចិនរុស្ស៊ីបង្ហាញចំហប្រឆាំងលទ្ធិប្រជាធិបតេយ្យរបស់ពួកលោកខាំងលេរបបយោធាមីយ៉ាន់ម៉ាកោតទោសគំនិតត្រាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិ គូរិខាងតំបន់នឹងវិនិយោគ7000លានដុល្លារលើ AI ដើម្បីប្រជែងលើផ្នែក semiconductor <coughs> ជាមួយមហាអំណាចផ្សេង សូមអនុញ្ញាតលោកមន្តកាយគរុបនឹងជំរាបសួរប្រធានទូតឥណ្ឌិកជនដែលកំពុងតែតាមដានទស្សនាតាមរយៈកផ្សាយរបស់អង្គភាពផ្សព្តាមាន SBM សស្វកម្មប្រធានទូតឥណ្ឌិកជនមកកានកម្មវិធីព្រឹត្តិការពិភពលោកជុំនេះដែលកម្មវិធីតែងតែដំណើរការរៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8យប់តទៅនៅក្នុងរយៈត្រីនេះវត្តមានរបស់នាងខ្ញុំកូកូចាំនឹងបន្តការជំរាបជូននៅព័ត៌មានសំខាន់សំខាន់ ដែលកាត់ឡើងនៃជុំវិញពិភពលោកពាក់ព័ន្ធទៅនឹងបញ្ហាចំនួនភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចក៏ដូចជាប្រតិការព័ត៌មានសុខភាពសាធារណៈចាំដឹងថានៅក្នុងរីត្រីនេះចាពិភពលោកនឹងមានការបម្រើបំរួលចាក៏ដូចជាមានបញ្ហាអាយុខ្លះកើនឡើងអង្គភាពសាស្ត្រព័ត៌មាន SBMNS នឹងផ្ដល់ជូនក៏ដូចជាជំរាបជូនទៅការតរិះទេសនីកជនចាសម្រាប់ពលរដ្ឋដើកតម្ពរនៅក្នុងកម្មវិធីរបស់យើងនារីត្រីនេះ គំរារព្រំពួរក្រហមត្រូវបានក្រាលទទួលមេដឹកនាំជប៉ុនសម្រាប់ដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅសហរដ្ឋអាមេរិកគំរារព្រំក្រហមត្រូវបានក្រាលទទួលមេដឹកនាំជប៉ុនសម្រាប់ដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅសរដ្ឋអាមេរិកប្រធានាធិបតីសរដ្ឋអាមេរិកលោកចෝបៃដិន និងស្ត្រីទី1លោកស្រីជីលបៃដិននៅថ្ងៃពុធទី9ខែមេសាបានក្រើកំរើប្រំពយក្រហមទទួលស្វាគមន៍នាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដានិងភរិយាលោកស្រីយូโกគីស៊ីដាក្នុងដំណើរទស្សនកិច្ចទៅកាន់សេដ្ឋវិមាននៃដំណើរទស្សនកិច្ចផ្លូវរដ្ឋដែលបានក្រងទុកយ៉ាងល្អល្អិនមេដឹកនាំទាំងពីរនឹងជជែកលើការធ្វើឲ្យប្រសាឡើងផ្នែកយោធាកតេកាសញ្ញាសម្ដីសឹកអូកូ សមុទ្រចិនខាងត្បូងនឹងវិស័យប៉ច្ច័យក ავ វិជាសេតាវីមាននឹងប្រើដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់នាយករដ្ឋមន្ត្រីជប៉ុនសង្កត់ធ្ងន់លើសម្ព័ន្ធភាពដ៏រឹងមាំរវាងប្រទេសទាំងពីរលោក Biden នឹងធ្វើឲ្យយុទ្ធសាស្ត្រនិងកិច្ចខិតខំប្រឹងប្រែង Indo-Pacific របស់លោកដើម្បីតុពលនឹងឥទ្ធិពលចិនជាផ្នែកការដ៏សំខាន់មួយទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោក Jake Sullivan បាននិយាយនៅថ្ងៃអង្គារទី9ខែមេសាថា រដ្ឋនីវ៉ៃសាន់តោនដៃគូអូស្ត្រាលីនិងអង់គ្លេសដែលមានស្រាប់នៅក្នុងកិច្ចកតាសញ្ញាសន្តិសុខអូកូនិងស្វែងរកការចូលរួមរបស់ជប៉ុនដែលអាចធ្វើទៅបាននៅក្នុងសសរស្តម្ភទី2នៃគម្រោងនេះជាអ្វីដែលកិច្ចប្រជុំកំពូលរវាងលោក Biden និងលោក Kishida នឹងលើកឡើងលោកបានត ᅥ ថាប្រទេសជប៉ុនអាចជាអ្នករួមចំណែកដ៏សំខាន់ក្នុងកិច្ចកតាសញ្ញាសន្តិសុខអ្នកនឹងឃើញនៅពេលដែលមានដកន្នងទាំងពីរចូលជែកពិភាក្សាជាការបង្រាញ់ថា នោះជាទិសដៅដែលយើងកំពុងឈពោះទៅមុខមេដឹកនាំអាមេរិកនិងជប៉ុននឹងធ្វើការប្រកាសវិធីដការដើម្បីបង្កើនកិច្ចសហប្រតិបត្តិការលើវិស័យកាពុជានឹងសន្តិសុខនិងការរุกរុកអវកាសនៅក្នុងបទសម្ភារជាមួយទ្រតូស NAK របស់ប្រទេសជប៉ុនដែលបានធ្វើឡើងកាលពីថ្ងៃច័ន្ទលោក Sullivan បាននិយាយអំពីផែនការសម្រាប់ទីបញ្ជាការកងកម្លាំងស្វ័យការពារជប៉ុន FDF ថ្មីដែលត្រួតពិនិត្យប្រតិបត្តិការយោធារបស់ប្រទេសទាំងអស់ដែលលោកគីស៊ីដាចង់បង្កើតនៅចុងខែមីនាឆ្នាំ2025បើតាមលោកស៊ូលីវ៉ាន់លោកបៃដិននឹងបដិសេធឲ្យលោកគីស៊ីដាលើការផ្ដាច់ញាចិត្តពេញលឹងដើម្បីផ្កੂផ្គងធ្វើឲ្យប្រសាឡើងនៃបញ្ជាការប្រតិបត្តិការផ្ទល់របស់ប្រទេសជប៉ុនជាមួយនឹងការធ្វើឲ្យប្រសាឡើងនៅពាកបញ្ជាប្រតិបត្តិការរបស់រដ្ឋាភិបាលសាន់តោនទីភ្នាក់ងារសាព័ត៌មានរយទើបារីកាថា រដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងពិចារណាតែងតាំងមេបញ្ជាការផ្នែកបួនសម្រាប់ប្រទេសជប៉ុនដើម្បីឲ្យត្រូវនឹងឋានៈរបស់ប្រមុខទីបញ្ជាការយោធាថ្មីរបស់ប្រទេសជប៉ុនអ្នកជំនាញលើកឡើងថាមន្ត្រីអាមេរិកដែលមានឋានៈនោះអាចដាក់បុរៈឋានៈគ្រឹះសម្រាប់បញ្ជាការគុំទ័ពជប៉ុនអាមេរិកនាពេលអនាគតទីប្រឹក្សាសន្តិសុខជាតិអាមេរិកនោះដែរបានឲ្យដឹងទៀតថាចំណុចជាក់លាក់នៅតែត្រូវដោះស្រាយ ប៉ុន្តែទិសដៅយុទ្ធសាស្ត្រទាំងមូលគឺច្បាស់លាស់គោលបំណងនឹងធ្វើឲ្យប្រទេសទាំងពីរធ្វើការជាមួយគ្នាឲ្យកាន់តែមានប្រសិទ្ធភាពរួមគ្នាប្រឆាំងនឹងបញ្ហាប្រឈមរួមទាំងអស់ដែលយើងជួបប្រទេសនៅក្នុងវិស័យសន្តិសុខនៅឥណ្ឌូ-ប៉ាស៊ីហ្វិកលោកសង្កត់ធ្ងន់ថាយើងត្រូវបានត្រៀមជើងព្រួលឲ្យរឹករលខណៈដែលប្រទេសជប៉ុនកំពុងបោះចំហ៊ានទៅមុខក្នុងការពង្រឹងបញ្ជាការប្រតិបត្តិការរបស់យើងនៅក្នុងប្រទេសជប៉ុន ហើយត្រូវប្រកាសថាយើងកម្ពុជារួមបញ្ចូលកម្មវិធីការប្រតិបត្តិការរបស់យើងជាមួយប្រទេសជប៉ុនពីព្រោះយើងត្រូវតែអាចធ្វើការរួមគ្នានៅក្នុងតំបន់ដែលមានការកម្រឹមកំហែងនឹងបញ្ហាប្រឈមតាមវិធានប័ននិងបញ្ហាប្រឈមលោកក៏បានប្រាប់ NAK ផងដែរអំពីការពិភាក្សានៃលំហអាកាសនិងក្របដំបទបំនិងប្រាថ្នារួមគ្នាក្នុងការវិលត្រឡប់ទៅកាន់ឋានប្រចាំប្រទេសជប៉ុនកម្ពុងសង្ឃឹមថានឹងចោះចោតអវកាសយានិក ដំបងរបស់ខ្លួននៅលើឋានព្រះច័ន្ទជាមួយនឹងក្រុមហ៊ុន Antarmy របស់សហរដ្ឋអាមេរិកដែលរំពឹងថានឹងបញ្ជូនមនុស្សនៅទីនោះនៅឆ្នាំ2026ខណៈដែលការប្រកួតប្រជែងជាមួយរុស្ស៊ីនឹងកាន់តែខ្លាំងក្រោយបញ្ចប់ជំនួបទ្វេភាគីលោក Biden និងលោក Gisele Da នឹងជួបប្រជុំត្រីភាគីជាមួយមេដឹកនាំហ្វីលីពីនលោក Ferdinand Marcos Jr. នៅក្នុងរដ្ឋធានី Washington ដែលត្រូវបានគេមើលឃើញថាជាការឆ្លើយតបទៅនឹងសកម្មភាពរបស់ប្រទេសចិន។ មហាយជ្ជិនច្បាស់ណាស់នឹងប្រឆាំងចំពោះការដម្រឹមកន្តិចិត្តស្និទ្ធឬវាងប្រទេសទាំង B នឹងលទ្ធផលនៃកិច្ចប្រជុំនេះកិច្ចប្រជុំកម្ពុជាត្រីភាគីនេះមានសារៈសំខាន់ណាស់វាជាឱកាសមួយសម្រាប់រដ្ឋាភិបាលស៊ិនតោនដើម្បី mong ឆានដល់ដៃគូអាស៊ីថាការបដិញ្ញាចិត្តរបស់ខ្លួនគឺរងមមយ៉ាងណាបញ្ហាគឺថាឆ្នាំនេះគឺជាឆ្នាំបោះឆ្នោតនៅសរដ្ឋអាមេរិកហើយប្រធានាធិបតីថ្មីនៅក្នុងសេតវិមានអាចមានន័យថាវិធីសាស្ត្រផ្សេងគ្នា នៅក្នុងសមិទ្ធិផលខាងត្បូងអលលសុរៃប្រធានទូររដ្ឋេសនិកិច្ចជនជាទីមេត្រីចាប់បន្តការតាមដាននៅបញ្ហានយោបាយក្នុងតំបន់ទោះមិនស្ថិតក្នុងភៀកគីចំនួនតែអាមេរិកបញ្ឆេះកុំហឹងចិនដោយការចេញល្បាតរួមគ្នានៅសមិទ្ធិផលខាងត្បូង ទោះមិនស្ថិតក្នុងភៀកគីຈํานวนតែអាមេរិកបញ្ឆេះគំហឹងចិត្តដោយការចាញ់លបាត់រួមគ្នានៅសមរភូមិខាងត្បូង ទីប្រឹក្សាសម្ន្តិសុខជាតិអាមេរិកលោកជេកសូលីវ៉ាន់បានចេញមុខអះអាងនៅថ្ងៃអង្គារទី9ខែមេសាថាការលបាត់រំលងគ្នាកាន់តែច្រើនអាចត្រូវបានគេរំពឹងទុកនៅក្នុងសមិទ្ធិនខាងត្បូងបន្ទាប់ពីការធ្វើសមយុទ្ធដោយសហរដ្ឋអាមេរិកអូស្ត្រាលីហ្វីលីពីននិងជប៉ុនកាលពីចុងសប្តាហ៍មុនលោកសូលីវ៉ាន់បានប្រាប់សន្និសីទសារព័ត៌មានប្រចាំថ្ងៃនៅសេតាវីមានគណៈកម្ពុញពិនិត្យមើលកិច្ចប្រជុំកម្ពុជា នៅលើការប្រកួតរបស់កងទ័ពជើងទឹកយើងទៅតើបានឃើញត្រីភិយគីបុកនឹងអូស្ត្រាលីដែលជាតំរងថ្មីនៃការប្រកួតជើងទឹករួមគ្នាការពិសបដមុនដូច្នេះអ្នកអាចរំពឹងថានឹងឃើញវាបន្ថែមទៀតនាពេលអនាគត លោកបាននិយាយផងដែរថារដ្ឋធានីវ៉ាស៊ីនតោនដៃគូអូស្ត្រាលីនិងអង់គ្លេសដែលមានស្រាប់នៅក្នុងកិច្ចការសញ្ញាសន្តិសុខអូហ្គស្ទនិងស្វែងរកការចូលរួមរបស់ជប៉ុនដែលអាចកើតមាននៅក្នុងសសរស្តម្ភទី2នៃគម្រោងនេះជាអ្វីដែលកិច្ចប្រជុំកំពូលរវាងមេដឹកនាំអាមេរិកជប៉ុននិងលើកឡើងលើពីនោះទីប្រឹក្សាសន្តិសុខជាតិអាមេរិកក៏បានឲ្យដឹងទៀតថា យើងត្រៀមខ្លួនដើម្បីធ្វើការជាមួយដៃគូបន្ថែមលឹះ២យើងទាំង៣ដែលពួកគេអាចនោមមកនៅសមត្ថភាពហើយជប៉ុនគឺជាប្រទេសមួយក្នុងចំណោមប្រទេសដែលអាចនោមមកនៅសមត្ថភាពបានយ៉ាងល្អប្រទេសជប៉ុនអាចជាអ្នករួមចំណែកដ៏សំខាន់អ្នកនឹងឃើញនៅពេលដែល mê ដឹកនាំនយោបាយនៅថ្ងៃស្អែកដែលជាការបង្ហាញថា នោះជាទិសដៅដែលយើងកំពុងឆ្ពោះទៅឥឡូវនេះហានិភ័យនៃចំនួនរាជមហាអំណាចពិភពលោកទាំងពីរគឺខ្ពស់បំផុតនៅក្នុងផ្លូវទឹកដែលមានវិវិននោះហើយជាមូលហេតុដែលសហរដ្ឋអាមេរិកជប៉ុនអូស្ត្រាលីនិងហ្វីលីពីនធ្វើសមយុទ្ធតបជើងតឹងនឹងផ្លូវអាកាសក្នុងសប្តាហ៍នេះ ការឲ្យអាមេរិកដឹកដៃហ្វីលីពីនជប៉ុននិងអូស្ត្រាលីធ្វើសមយុទ្ធក្នុងដែនទឹកមានចំនួនជិនទ្រមមិនបានចេញលបាត់ត្រៀមប្រយុទ្ធដែរហើយនៅថ្ងៃប្រហោះមេដឹកនាំនៃប្រទេសចំនួន3ក្នុងចំណោម4និងពង្រឹងតំណែងតំណងរបស់ពួកគេឲ្យកាន់តែរឹងមាំថែមទៀតប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ Biden ទទួលជួបនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida ក្នុងរដ្ឋធានីវ៉ាស៊ីនតោននៅថ្ងៃពុនក្រោយមកមេដឹកនាំទាំងពីរក៏ដូចជាប្រធាននាយដ្ឋមិការហ្វីលីពីនលោក Ferdinand Marcos នឹងជួបប្រជុំគ្នានៅថ្ងៃប្រហស្នេះសម្រាប់កិច្ចពិភាក្សាដែលនឹងរួមបញ្ចូលវិធីដើម្បីរញច្រានប្រជាជនក្នុងប្រទេសជនវាចាំបាច់ណាស់ដែលរដ្ឋធានីវ៉ាស៊ីនតោនបន្តកិច្ចខិតខំប្រឹងប្រែងដើម្បីធានាថា រាជភាពក្នុងការធ្វើនីវៀជានៅក្នុងសមរតិនមានការប្រកួតប្រជែងត្រូវបានរក្សាសម្រាប់អាមេរិកសេរីភាពក្នុងការធ្វើនីវៀជាមិនមែនគ្រាន់តែជាបញ្ហាពាណិជ្ជកម្មឬដែនសមរតិនប៉ុណ្ណោះទេវាគឺជាផ្នែកសំខាន់នៃរបៀបដែលប្រទេសនានាគរុំនិងប្រសើរាយត égaux គ្នាទៅវិញទៅមកដោយក្របខ័ណ្ឌអន្តរជាតិទង្វើទាំងនេះ និងมันមានការငຶងឆ្ងល់ទេច្បាស់ណាស់ថាចិននឹងខឹងសម្បាជ្ជាជាមិនខាន់ហើយមហាយៈតំបន់អាស៊ីមួយនេះនឹងធ្វើឱ្យវ័យគ្រប់យ៉ាងដែលខ្លួនអាចធ្វើបានដើម្បីទប់ទល់ទៅនឹងការជ្រៀតជ្រែកដោយផ្ទល់របស់សហរដ្ឋអាមេរិកនៅក្នុងទីលាខាងក្រោយផ្ទះរបស់ខ្លួនការទៀមទាជាប្រវត្តិសាស្ត្ររបស់ចិននៅសមុទ្រចិនខាងត្បូងមានអាយុកាលរាប់ទសវត្សរ៍បកហើយរដ្ឋាភិបាលកាំងអះអាងថាខ្លួនគ្រប់គ្រងច្រើនជាង80%ដោយសំអាងលឿផែនទីឆ្នាំ1947ដែល បងបញ្ញាថាខ្លួនមានកម្មសិទ្ធិលើការប៉ាន់ប្រមាណថា11000លានបារ៉ែលក្រមសម្បត្តិនៃប្រេងមិនទាន់បានប្រើប្រាស់និង190ពាន់ពាន់លានហ្វីតគុំនៃអូស្មန်ធម្មជាតិនមហាអំណាចសេដ្ឋកិច្ចលំដាប់ទី2លើពិភពលោកនេះចង់ឲ្យភៀកគេផ្សេងទៀតដែលពាក់ព័ន្ធដូចជាប្រុយណេឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីនកោះតៃវ៉ាន់និងវៀតណាមទទួលស្គាល់អធិបតេយ្យភាពរបស់ខ្លួន ជានិច្ចមនឹងបន្តការជ្រាបជូននៅព័ត៌មានសំខាន់ៗជាបន្តខណៈភៀបតានតឹងភូមិសាស្ត្រនយោបាយកាន់តែតានតឹងចាជនរុស្សីបញ្ហាជាចម្បងប្រឆាំងលទ្ធិប្រជាធិបតេយ្យរបស់ពួកលោកខាងលិចបងធំកុម្មុយនិស្តជនរុស្សីបង្ហាញចម្បងប្រឆាំងលទ្ធិប្រជាធិបតេយ្យរបស់លោកខាងលិចប្រិមត្តទូតរដ្ឋសេនកជនជាទីមេត្រីមេដឹកនាំជនលោកស៊ីឈិនពីង បានជួបជាមួយរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺគីឡារូវកាលពីថ្ងៃអង្គារទី9ខែមេសាក្នុងសញ្ញានៃការគ្រប់គ្រងគ្នាទៅវិញទៅមកនិងចែករំលែកនូវនីតិការប្រឆាំងទៅនឹងលទ្ធិប្រជាធិបតេយ្យរបស់ប្រទេសប្រចាំโลกຄະນະវិបត្តិពិភពโลกបន្តផុសឡើងឥតល្ហែលោកឡារូវបានប្រាប់លោកស៊ីថាយើងចង់បង្ហាញពីការដឹងគុណនិងការសហការខ្ពស់បំផុតរបស់យើង ចម្ពោះជោគជ័យដែលអ្នកសម្ដេចបានក្នុងរយៈពេលប៉ុន្មានឆ្នាំនេះនឹងជាពិសេសជាងនេះទៅទៀតក្នុងរយៈពេល១ទសវត្សរ៍ចុងក្រោយក្រោមការដឹកនាំរបស់អ្នកលោកស៊ីជិំពីងលោកបានបន្តថាយើងរីករាយដោយស្មោះចំពោះភាពជោគជ័យទាំងនេះព្រោះថាវាគឺជាជោគជ័យរបស់មិត្តទោះបីជាមិនមែនគ្រប់គ្នានៅក្នុងពិភពលោកចែករំលែកនៅអាការកិច្ចការនេះហើយបាននឹងក comp ព្យាយាមរកគ្រប់មធ្យោបាយដែលអាចធ្វើទៅបាន ដើម្បីរៀបរៀងការអភិវឌ្ឍរបស់ចិនក៏ដោយមែនទៅទៅភាពឯកោផ្នែកសេដ្ឋកិច្ចនិងការទូតដែលកំពុងកើតឡើងរបស់រុស្ស៊ីបានធ្វើឲ្យប្រទេសនេះពឹងផ្អែកកាន់តែខ្លាំងឡើងលើប្រទេសចិនដែលជាដៃគូប្រជែងរបស់ខ្លួនសម្រាប់ការដឹកនាំនៃប្លុកកុំមុនីកំឡុងពេលសង្គ្រាមត្រជាក់ក្នុងទស្សវត្សកន្លងទៅបងធំកុំមុនីទាំងពីរ បានដម្រឹមយ៉ាងចិតស្និទ្ធនៅក្នុងនយោបាយការបរទេសរបស់ពួកគេដោយបានធ្វើសម្ព័ន្ធរួមគ្នានិងស្វែងរកការប្រមូលផ្ដុំរដ្ឋមិនចូលបកសម្ព័ន្ធនៅក្នុងក្រុមដូចជាអង្គការសហប្រតិបត្តិការសិង្ហៃជាដើមជាការប៉ុណ្ណោះចិននិងរុស្ស៊ីគឺជាដៃគូការទូតដ៏សំខាន់បំផុត តង្កានអសនៈអចិន្ត្រៃយ៍នៅក្នុងក្រុមប្រឹក្សាអង្ការសហប្រជាជាតិនឹងធ្វើការរួមគ្នាដើម្បីទប់ស្កាត់គំនិតបដិវត្តផ្ដំដោយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនក្នុងការផ្សព្វផ្សាយដំណ័យលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សពីប្រទេសវេនេស៊ូឡាទៅកាន់ប្រទេសសេរីដោយលោកចិនបានអះអាងផងដែរថាខ្លួនមិនបានផ្តល់ជំនួយផ្នែកសពាវុឌ្ឍឬយោធាដល់រុស៊ីទេ បន្តបីជាខ្លួនរក្សាទំនាក់ទំនងសេដ្ឋកិច្ចដ៏រឹងមាំជាមួយរដ្ឋធានីមូស្គូក៏ដោយយ៉ាងណាលោកសេឡេនស្គីបានអំពាវនាវឲ្យដកកងកម្លាំងរុស្ស៊ីក្នុងការវល់ត្រឡប់នៃទឹកដីអ៊ុយក្រែនដែលបានកាន់កាប់ទាំងអស់មកវិញប៉ុន្តែការពឹងផ្អែកយ៉ាងខ្លាំងទៅលើការគ្រប់គ្រងពីសហរដ្ឋអាមេរិកបាននឹងកំពុងរៀបចំកិនចាប់ជំនួយយោធាថ្មីខាងអ៊ុយក្រែនទឹកកំពុងឡើងដល់ច្រមុះហើយថ្លែងនៅក្នុងសន្និសីទសារព័ត៌មានរួមគ្នា លោកវ៉ាងបានលើកឡើងម្ដងទៀតក្នុងការអំពីវិន័យរបស់ចិនឲ្យមានបទជួយបាញ់នឹងការបញ្ចប់សង្គ្រាមនៅក្នុងពេលឆាប់ឆាប់លោកបន្តថាចិនគ្រប់គ្រងការកោះប្រជុំនៅពេលវេលាដ៏សំស្របនៃកិច្ចប្រជុំអន្តរជាតិដែលត្រូវបានទទួលស្គាល់ដោយរុស្ស៊ីនិងអ៊ុយក្រែនដែលគ្រប់ភាគីទាំងអស់អាចចូលរួមដោយស្មារតីភាពនិងពិភាក្សាអំពីសក្តីសម្រាប់សន្តិភាពទាំងអស់ដោយយុត្តិធម៌ជាបន្តលោកវ៉ាងបានសង្កត់ធ្ងន់ថា ចំណងរុស្ស៊ីបានฉลองការឡើងចុះហើយភាគីទាំងពីរបានเตรียมទី merian ពិបត្តិពិសោធន៍ប្រវត្តិសាស្ត្រនឹងបានរកឃើញផ្លូវដ៏ត្រឹមត្រូវមួយដើម្បីលើកកំពស់ការអភិវឌ្ឍប្រកបដោយសុខភាពល្អនិងស្ថិរភាពនៃទំនាក់ទំនង twe ភាគីទំនាក់ទំនងល្អរវាងចំណងរុស្ស៊ីនេះពេលបច្ចុប្បន្នគឺពិបាកនឹងឈ្នះហើយសមនឹងទទួលបានការស្រឡាញ់និងថែរក្សាការយកចិត្តទុកដាក់លើភាគីទាំងពីរ អរលលស្រីប្រម្ពាត់ទូរទស្សនិកជនជាទីគោរពនិងជាទីរាប់អានចាសសម្រាប់ព័ត៌មានសំខាន់ជាបន្ទរទៅទៀតនេះដល់មលងផុងថ្មីទិញទឹកចិត្តអ្នកលេង TikTok ឲ្យជួយផ្សព្វផ្សាយសង្គ្រានទៅកាន់ពិភពលោកតាមរយៈការផ្ដល់រង្វាន់សម្រាប់វីដេអូណាដែលផលិតបានល្អដល់មលងផុង ហើយទិញទឹកចិត្តអ្នកលេង TikTok ឲ្យជួយផ្សព្វផ្សាយសង្គ្រាមទៅកັນពិភពលោកតាមរយៈការបដល់រង្វាន់សម្រាប់វីដេអូណាដែលផលិតបានល្អអញ្ញាធោទិសចោថៃប្រកាសការបដល់រង្វាន់ដែលមានទំហំទឹកប្រាក់ជាង500000បាតពោលគឺ713500ដុល្លារអាមេរិកសម្រាប់វីដេអូដែលមានខ្លឹមសារអំពីសង្គ្រាមនៅលើកម្មវិធី TikTok ការនេះថៃតំណងជាជំរុញការប្រារព្ធពិធីបុណ្យសង្ក្រានឆ្នាំ2024កាន់តែផុសផលតាមរយៈការតែងទឹកចិត្តអ្នកធ្វើមីតិកា TikTok ល្បីល្បីឲ្យជួយផ្សព្វផ្សាយសង្ក្រានអំពីជ្រុង details ល្អៗទៅកាន់ពិភពលោកនេះមកតាមសារព័ត៌មានថៃ The Nation Thailand ជាការពិតអញ្ញាធោទេសចរថៃកំពុងសហការជាមួយគណៈវិធិ TikTok នៅប្រទេសថៃឬ TikTok Thailand រៀបចំយុទ្ធនាការសង្គ្រាម2567ក្រមប្រតិបត្តិទេសចរសុភមង្គលភ្លាមៗនៅសង្គ្រាមដើម្បីផ្សព្វផ្សាយភាពស្រស់ស្អាតនៃប្របិយនៃបព្វធរថៃទៅកាន់ទស្សនិកជននិងភ្ញៀវទេសចរអន្តរជាតិអញ្ញាធោក៏បានលើកឡើងថាការប្រដៅសំខាន់គឺលើការបង្កើតប័ណ្ណពិសោធន៍វិជំនាញសម្រាប់ភ្ញៀវទេសចរពិភពលោកនិងការលើកទឹកចិត្តដល់ការធ្វើដំណើរទេសចរក្នុងប្រទេសថៃគឺជារឿងចាំបាច់ណាស់ ការប្រកួតប្រជែងវីដេអូសង្ក្រានតាម TikTok នេះលើកទឹកចិត្តដល់ការបង្កើតវីដេអូសាមញ្ញជាមួយនឹងក្រុមផ្សាផលិតឡើងវិញនៅដំបន់เทศចរដែលតែតៀបអារម្មណ៍រីករាយនៃថ្ងៃសង្ក្រានហើយចែកក្រុមលែកវីដេអូនោះនៅលើបណ្ដាញសង្គម TikTok ផ្ទាល់ខ្លួនជាមួយនឹង hashtag សង្ក្រាន2024 instant happiness <coughs> សង្ក្រាននិង TikTok travel ដោយកំណត់ការបង្ហោះជាសាធារណៈ គូជំរាបថាការប្រកួតនេះនឹងដំណើរការរហូតដល់ថ្ងៃទី19ខែ মে សាការជ្រើសរើសនឹងផ្អែកលើឈុតដែលមានចំនួនមូលនិងចូលចិត្តគពូបំផត់ដែលគោរពតាមច្បាប់និងគោលការណ៍ដែលបានបញ្ជាក់បញ្ជីឈ្មោះអ្នកឈ្នះចំនួន38នាក់នឹងត្រូវបានប្រកាសនៅថ្ងៃទី7ខែឧសភាតាមរយៈវេទិកាផ្សាយរបស់ TikTok ជានិច្ចមសំនោមអារម្មណ៍របស់ទូរទស្សនិកជនរបស់អង្គភាពសារព័ត៌មាន SBM News មកបន្តការតាមដាននិងមកចាប់អារម្មណ៍អំពីវិបត្តិរំរៃនៅប្រទេសក្នុងតំបន់អាស៊ានវិញម្តងដោយថៃអះអាងបោកបេះដូងទទួលយកជនភៀសខ្លួនកិច្ចចឹងពីភ្លើងនៅរុះនៅមីយ៉ាន់ម៉ា100000នាក់និងបដិញ្ញាណនោមសន្តិភាពជូនមិត្តជොបរបងព្រំដែន ហើយអាហាងបកបេះដូងទទួលយកជនភៀសខ្លួនចេញពីភ្លឿងរៈនៅមីយ៉ាន់ម៉ា100000នាក់និងបដិញ្ញានាំសន្តិភាពជួនមិត្តជាប់របងព្រំដែនរដ្ឋមន្ត្រីការបរទេសថៃលោកប៉ាន់ព្រីផហេតឋានុគុនបានលើកឡើងនៅថ្ងៃអង្គារទី9ខែមេសាថាប្រទេសថៃនៅតែរក្សាអព្យាក្រឹតភាពក្នុងចំនួនមីយ៉ាន់ម៉ាឲ្យបកបេះដូងទទួលយកមនុស្សរហូតដល់100000នាក់ដែលត្រូវបានផ្លាស់ទីលំនៅដោយសារភាពចលាចលដោយវិបត្តិនៅក្នុងប្រទេសអាស៊ានមួយនេះ នៅមុនកិច្ចប្រជុំគណៈរដ្ឋមន្ត្រីថៃដើម្បីពិភាក្សាអំពីជំលោះដែលកំពុងកើនឡើងនៅក្នុងប្រទេសជិតខាងលោកប៉ាន់ប្រីបានទទូចឲ្យភាគីទាំងអស់ក្នុងភ្លើងសង្គ្រាមដ៏រ៉ាំរ៉ៃនៅមីយ៉ាន់ម៉ាចូលរួមកិច្ចចរចាដោយសន្តិភាពគណៈរបបផ្សឹកកំពុងស្ថិតក្នុងភាពចលាចលនៃការបះបោនៅតាមបណ្ដាជាច្រើនរួមទាំងតំបន់ខ្លះនៃទីប្រជុំជនសំខាន់មួយនៅតាមព្រំដែនជាមួយថៃកាលពីចុងសប្ដាហ៍ផងដែរ លោកប៉ុនព្រីបន្តថាយើងបានរៀបចំមួយរយៈហើយនៅជំរុកអាចផ្ទុកមនុស្សប្រហែល10ម៉ឺននាក់នៅក្នុងតំបន់សវត្ថិភាពរបស់ប្រទេសថៃជាបណ្ដោះអាសន្នការបោះបោគឺជាបញ្ហាប្រឈមដ៏ធំបំផុតរបស់របបយោធាមីយ៉ាន់ម៉ាបានប្រឈមមុខចាប់តាំងពីពួកគេបានធ្វើរដ្ឋប្រឆាំងនិងរដ្ឋាភិបាលជាប់ឆ្នោតក្នុងឆ្នាំ2021កាលពីចុងសប្ដាហ៍កន្លងទៅមានសេចក្ដីរីការក្នុងស្រុកអំពីការប៉ះទង្គិចគ្នាយ៉ាងខ្លាំងនៅចិត្តក្រុងមាយាវឌី ឆ្លងកាត់ព្រំដែនពីក្រុងមេសុតរបស់ថៃទោះយ៉ាងណារដ្ឋមន្ត្រីថៃរូបនេះបានសង្កត់ធ្ងន់ថាព្រំដែនថៃមីយ៉ាន់ម៉ានៅតែបើកចំហហើយការធ្វើពាណិជ្ជកម្មនៅតែហូកាត់តាមទីក្រុងមេសុននិងចូលទៅទីក្រុងមាយាវ៉ាឌីលោកបានបន្ថែមថាมันមានការប្រយោជន៍គ្នាទេការធ្វើពាណិជ្ជកម្មនៅតែបន្តបើទោះបីជីវវាមានការថយចុះក៏ដោយពាណិជ្ជកម្មបានធ្លាក់ចុះប្រហែល30%ក្នុងឆ្នាំមុន យោងតាមក្រសួងពាណិជ្ជកម្មរបស់របបយោធាមាយាវ៉ាឌីគឺជាច្រកឆ្លងកាត់ដីដុំមេញឹកបំផុតទី3របស់ប្រទេសមីយ៉ាន់ម៉ាជាមួយនឹងទំនេញប្រហែល1ក្បៀស1000លានដុល្លារអាមេរិកក្នុងរយៈពេល12ខែខាងក្រោយនេះ លោកនាយករដ្ឋមន្ត្រីថៃសេថាថាវិសិនបានបង្ហោះនៅលើបណ្ដាញសង្គមអ៊ីននៅថ្ងៃអង្គារទី9ខែមេសានេះថាស្ថានភាពនៅក្នុងប្រទេសមីយ៉ាន់ម៉ាមានសារៈសំខាន់ចំពោះប្រទេសថៃខណៈថៃបានត្រៀមខ្លួនរួចរាល់ក្នុងការជំរុញកិច្ចសហប្រតិបត្តិការពីគ្រប់ភាគីដើម្បីបង្កើតសន្តិភាពនិងស្ថិរភាពសមរំលឹកផងដែរថាសមាជិកសភាថៃកាលពីខែមុនបានរៀបចំសិក្ខាសាលាមួយស្ដីពីស្ថានភាពនយោបាយនៅក្នុងប្រទេសមីយ៉ាន់ម៉ាដែលរួមជាមួយនឹងគូប្រជែងរបស់របប យោធាមីយ៉ាន់ម៉ាផងដែរបើទោះបីជាមានការចុំទោះពីរបបយោធាក៏ដោយលោកស្ថាបននាយយបន្តពីកិច្ចប្រជុំគណៈរដ្ឋមន្ត្រីដែលពិភាក្សាអំពីចំនួនកំពុងកើនឡើងនៅក្នុងប្រទេសជិតខាងរបស់ខ្លួនថាមានបញ្ហារសើបក្នុងការចាប់ផ្ដើមកិច្ចពិភាក្សារវាងរបបយោធាមីយ៉ាន់ម៉ានិងក្រមប្រជាឆាំងរបបយោធាលោកបានថ្លែងថាយើងត្រូវតែនយោបាយទៅគ្រប់ភាគី ការបិសប្បដាមុនกองกำลังប្រឆាំងរបបសឹកបានបើកការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកលើមូលដ្ឋានយោធានៅក្នុងរដ្ឋធានីនៃពីដោរបស់ប្រទេសមីយ៉ាន់ម៉ាប្រទេសថៃដែលមានព្រំដែនគោកប្រវែង2000គីឡូម៉ែត្រជាមួយមីយ៉ាន់ម៉ាហើយបាននឹងកំពុងបន្តកិច្ចសហប្រតិបត្តិការជាច្រានជាមួយមីយ៉ាន់ម៉ាចាប់ ត <lad> ា Lust ំងព well to ីល <criticizing instrumental Porqueazaar> <tiene> ោកសេដ្ឋ <parecessor> <tiene engineering> <abesYN> ាបានឡើងកាន់តํานាញកាលពីខែសីហាឆ្នាំមុនរួមមានទាំងការផ្ដោតជំនួយក្រុមគណនីបដិបដាមនុស្សធម៌ក្នុងគោលបំណងទ្រោះត្រៃផ្លូវសម្រាប់កិច្ចពិភាក្សាបញ្ចប់សង្គ្រាមពហុភេគីនីចាសម្រាប់ពលរដ្ឋមាននៅក្នុងរាត្រីនេះមិនតាន់តើណាឆ្ងាយពីវិបត្តិនៅមីយ៉ាន់ម៉ាដោយរបបយោធាមីយ៉ាន់ម៉ាកោតទោសចាកំណត់ត្រាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិ របបយោធាមីយ៉ាន់ម៉ាថ្កោលទោកំណត់ត្រាសិទ្ធិមនុស្សរបស់អង្ការសហប្រជាជាតិរបបយោធាមីយ៉ាន់ម៉ាកាលពីថ្ងៃអង្គារទី9ខែមេសាបានរិះគន់អង្ការសហប្រជាជាតិចំពោះការចោទប្រកាន់អំពីកំណត់ត្រាសិទ្ធិមនុស្សរបស់ខ្លួនហើយថាខ្លួនមិនបានទទួលការទំនាក់ទំនងជាផ្លូវការទាក់ទងនឹងការតែងតាំងបេសកជនពិសេសថ្មីរបស់អង្ការសហប្រជាជាតិដែលហៅកាត់ថា UN ប្រចាំប្រទេសដែលហិច្ហោដោយចំនួនផ្ទៃក្នុងនេះឡើយប្រទេសអាស៊ីអាគ្នេយ៍មួយនេះស្ថិតក្នុងភាពចលាចល ចាប់តាំងពីយោធាបានដណ្ដើមអំណាចក្នុងខែគំភៈឆ្នាំ2021ដោយបញ្ចប់លទ្ធិប្រជាធិបតេយ្យរយៈពេលខ្លីនិងបង្កឲ្យមានការបះតង្កិចជាមួយក្រមប្រដាប់អាវុធនិងក្រមអ្នកប្រឆាំងរដ្ឋប្រហារអង្គការសហប្រជាជាតិនៅអាស៊ានបានព្យាយាមបង្កើតការសន្តិភាពរវាងមីយ៉ាន់ម៉ានិងគូប្រជែង ក្រមព្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានអនុម័តសិក្ដីសម្រាប់1កាល2សព្តាហ៍មុនដោយថ្កោទោសចំពោះការរំលោភសិទ្ធិមនុស្សដ៏គួរឲ្យរន្ធត់និងជាប្រព័ន្ធនៅក្នុងប្រទេសមីយ៉ាន់ម៉ានិងរិះគន់ការគាបសង្កត់របស់របបយោធាលើចំនួនមនុស្សធ្ងន់ដ៏ខ្លួនបានអះអាងថាកំពុងធ្វើឲ្យវិបត្តិកាន់តែធ្ងន់ធ្ងរឡើងនិងបានធ្វើឲ្យមនុស្សជាង2.5លាននាក់ផ្លាស់ទីលំនៅយ៉ាងណាក្រសួងកាបរទេសរបស់របបយោធា បានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានចេញផ្សាយនៅក្នុងកាសែត Global New Life of Myanmar ថាសេចក្តីសម្រេចរបស់ស្ថាប័នពិភពលោករួមបញ្ចូលទាំងការចោតប្រកាសគ្មានមូលដ្ឋាននឹងឯកតោភីគី ហើយថាមីយ៉ាន់ម៉ាបដិសេធយ៉ាងដាច់អហង្ការចំពោះសេចក្តីសម្រេចនេះសេចក្តីថ្លែងការណ៍ក៏បានលើកឡើងផងដែរថា UN មិនបានគំនិតទំនេញតំណងជាផ្លូវការទៅកាន់ប្រទេសមីយ៉ាន់ម៉ាទេជុំវិញការតែងតាំងបេសកជនពិសេសថ្មីរបស់អង្គការសហប្រជាជាតិប្រចាំប្រទេសមីយ៉ាន់ម៉ាកាលពីសប្តាហ៍មុនអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីញ៉ូហ្គូເຕរេសបានតែងតាំងអតីតរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោកស្រីជូលីប៊ីសុំឲ្យកាន់ដំណែងនេះបន្ទាប់ពីលោកស្រីណូលអេហ្ស៊ីលាលែងពីដំណែង ការពិខែមិថុនាឆ្នាំ2023បេសកជនពិសេសរូបនេះមានភារកិច្ចជំរុញឲ្យយោធាចូលរួមក្នុងការសន្តិនិយោបាយជាមួយក្រមប្រជានិងបំចប់ការបង្ក្រាបដ៏បង្ហោឈៀមដែលវាបានចាប់ផ្ដើមបន្ទាប់ពីការដួលរំលំរដ្ឋាភិបាលលោកស្រីអង្សាសុជី លោកស្រី Hezzy បានទៅបំពេញទស្សនកិច្ចនៅមីយ៉ាន់ម៉ាក្នុងឆ្នាំ2022ហើយបានជួបជាមួយប្រមុខរបបយោធាលោកមីនអុងឡាំងនិងមន្ត្រីយោធាកម្ពុលផ្សេងទៀតជាតង្វើមួយដែលត្រូវបានរិះគន់ដោយក្រមសិទ្ធិមនុស្សថា ជាការផ្ដាល់ភៀបស្របច្បាប់ដល់ឧត្តមសេនីយ៍លោកស្រីត្រូវបានរបបយោធាបដិសេតមិនឲ្យជួបជាមួយមេដឹកនាំលទ្ធិប្រជាធិបតេយ្យដែលកំពុងជាប់ឃុំលោកស្រីអងសាន់សុជីហើយក្រោយមកបានធ្វើឲ្យមន្ត្រីរបបយោធាមិនការខំសម្បាដែលបានចោទប្រកាន់លោកស្រីថាបានចិញ្ចឹមក្ដីថ្លែងការតាមមួយផ្នែកនៃអ្វីដែលបានពិភាក្សាក្រោយមកលោកស្រីបានបដិញ្ញាថានឹងមិនធ្វើដំណើរទៅប្រទេសនេះទៀតទេលុះត្រាតែលោកស្រីត្រូវបានអនុញ្ញាតឲ្យជួបលោកស្រីអងសាន់សុជី ដែលបច្ចុប្បន្នកម្ពុជាពន្ធនីយកម្មរយៈពេល27ឆ្នាំអនុលលស្រីប្រមត្តទូរទស្សន៍សេនីកជនជាទីមេត្រីចាសសង្ឃបរីស្រុកអពលឺក្នុងនាមជាមូលដ្ឋានពាណិជ្ជកម្មចម្រុះនៅអាស៊ីអាគ្នេយ៍កណៈកម្ពុជាប្រៀបដូចសូរីយ៉ាគួចោពីស្បៃអន្តកល សង្គមបូរីស្រអាប់ពលឺក្នុងនាមជាមូលដ្ឋានពាណិជ្ជកម្មចម្រុះនៅអាស៊ីអាគ្នេយ៍ខណៈកម្ពុជាប្រៀបដូចសូរិយាគោចរ២ស្បៃអនកាលប្រមត្តទូរទស្សន៍សេនីកជនក្រមហ៊ុនសាជីវកម្មពហុជាតិកំពុងសម្លឹងរកទីតាំងការិយាល័យកណ្តាលក្នុងតំបន់អាស៊ីអាគ្នេយ៍កាន់តែចរើនឡើងៗនៅខាងក្រៅប្រទេសសង្គមបូរីដើម្បីសនសិទ្ធិប្រា នឹងស្វែងរកកលានុវត្តភាពបន្ថែមទៀតគណៈប្រទេសសង្គមបរិយាហកកំពុងស្រាវអពលឺស្របពេលដែលប្រទេសនៅអាស៊ានជាច្រើនកំពុងខ្លាយជាមជ្ឈមណ្ឌលវិនិយោគសម្រាប់វិនិយោគិនបរទេសសម្រាប់ក្រុមហ៊ុនជប៉ុនសង្គមបរិយានៅតែជាមជ្ឈមណ្ឌលឈានមុខគេនៃទីស្តីការកណ្ដាលអាស៊ីអាគ្នេយ៍នេះព្រមទាំងក្រុមហ៊ុន Zakatah INN ដែលជាអ្នកផលិតទឹកឆ្នាំរបស់ពុំបានបង្កើតការិយាល័យកណ្ដាលក្នុងតំបន់នៅប្រទេសម៉ាឡេស៊ីកាលពីខែកុម្ភៈកន្លងទៅជាការពัฒนาទីស្តីការកណ្ដាលក្នុងតំបន់និងទ្រពវិនិតអាជីវកម្មនៅអាស៊ីខ ąg ត្បូងនិងអាស៊ីអាគ្នេយ៍រួមទាំងប្រទេសឥណ្ឌាថៃវៀតណាមនិងឥណ្ឌូនេស៊ីដោយប្រតិបត្តិការនិងចាប់ផ្ដើមនៅចុងឆ្នាំ2024ឬដើមឆ្នាំ2025 គូចម្រៀបថាសកតតាអាយអិនអិនមានទីផ្សារនៅអាស៊ីអាគ្នេយ៍រួចទៅហើយប៉ុន្តែមិនទាន់បានបង្កើតទីស្តីការកណ្ដាលប្រចាំតំបន់នៅឡើយទេគណៈតំណាងក្រុមហ៊ុនមួយរូបបានលើកឡើងថាការិយាល័យកណ្ដាលថ្មីនឹងធ្វើឲ្យកាន់តែមានភាពងាយស្រួលក្នុងការបម្រើអតិថិជនក្នុងប្រទេសអាស៊ីទីស្តីការកណ្ដាលថ្មីត្រូវបានគេរំពឹងថានឹងបន្ថែមទឹកប្រាក់ចន្លោះពី6ក្បៀស6លានដុល្លារទៅ13ក្បៀស1លានដុល្លារ ដើម្បីប្រតិបត្តិការប្រាជ្ញចំណេញក្រមផែនការអាជីវកម្មរយៈពេល10ឆ្នាំរបស់ក្រុមហ៊ុនរហូតដល់ឆ្នាំ2026ទន្ទឹមនឹងនេះអាថ៌ប្រយោជន៍ពុនគឺជាកតាសម្រាប់ចិត្តក្នុងការជ្រើសរើសម៉ាឡេស៊ីថាវិកាសារពុុនឆ្នាំ2024ដែលបានស្នើឡើងរបស់ប្រទេសម៉ាឡេស៊ីបានណែនាំការលើកទឹកចិត្តពុននៃវិជ្ជាមណ្ឌលសេវាកម្មសកលសម្រាប់ការកំណត់ទីតាំងការិយាល័យកណ្ដាលក្នុងតំបន់នៅទីនោះ រំទាំងអត្រាពុនលើប្រាក់ចំណូលអនុគ្រោះពី5%ទៅ10%សម្រាប់រយៈពេលរហូតដល់1ទសវត្សរ៍ដែលឡៃថៃគឺជាប َيْ កភិបឈានមុខគេមួយទៀតសម្រាប់ការខ្លាយខ្លួនជាទីស្នាក់ការវិនិយោគប្រចាំតំបន់ផងដែរដោយធម្មតាប្រទេសថៃគឺរីរឿយត្រូវបានជ្រើសរើសដោយភ្ជាប់ជាមួយនឹងផែនការពង្រីកផលតកម្មនិងកាលក់ចេះស្ដាយរដ្ឋាភិបាលថៃក៏ក compong ដល់ដល់ជើងតាកទៀងការវិនិយោគពហុជាតិសាសន៍ តាមរយៈការលើកទឹកចិត្តពុនផងដែរក្នុងចំណោមក្រុមហ៊ុនជប៉ុនដែលមានទីតាំងការក டਾਲ ក្នុងតំបន់នៅប្រទេសសិង្ហបុរី31%បានផ្លាស់ប្ដូរទីតាំងមួយផ្នែកទៅប្រទេសមួយផ្សេងទៀតឬកំពុងពិចារណាធ្វើដូចនោះនៅក្នុងការស្ទង់មតិដែលចេញផ្សាយនៅដើមខែមីនាដោយអង្គការពាណិជ្ជកម្មក្រៅប្រទេសរបស់ប្រទេសជប៉ុនភាគហ៊ុនបានកើនឡើងយ៉ាងខ្លាំងពី7ទៅ4%នៅក្នុងការស្ទង់មតិសារពើពុនកាលពីឆ្នាំ2019 ចំនួនអយការផ្លាស់ប្តូរមុខងារទីស្នាក់ការគណ្ដាលទាំងអស់ចਿੰង២ប្រទេសសង្ហបរីក្រុមហ៊ុនជប៉ុនជាច្រើនបានពេញចិត្តនឹងការផ្លាស់ប្តូរមុខងារជាលក្ខដូចជាការលក់ឬផែនការសជីវកម្មជាដុំក្នុងចំណោមនោះប្រទេសថៃគឺជាគោលដៅដ៏ពេញនិយមបំផុតក្នុងចំណោមអ្នកឆ្លើយតបដែលបានផ្លាស់ប្តូរឬកំពុងពិចារណាផ្លាស់ប្តូរមុខងារទៅកាន់ប្រទេសមួយដែលមានក្រុមហ៊ុនចំនួន19ផ្សេងទៀតជំវិញបញ្ហានេះលោកកៃសុគេអាសាគូរ៉ា នៅយុរងគ្រប់គ្រងនៅការិយាល័យចិត្ត្រោរបស់សង្ហបូរីបាននិយាយថាប្រទេសថៃមានការប្រមូលផ្តុំនៅក្នុងកន្លែងផលិតកម្មហើយមានសកម្មភាពផ្លាស់ប្តូរទីតាំងលក់ចេញលើពីប្រទេសសង្ហបូរីដោយសារទីផ្សារទុញការផ្លាស់ត្រំនំអាជីវកម្មមួយផ្នែកទៅប្រទេសថៃត្រូវបានគេរំពឹងថានឹងបង្កើនល្បឿនសម្រាប់គោលបំណងនៃការផ្លាស់ប្តូរមុខងារជាជាងការផ្ទែពេញលਿੰង ក្រុមហ៊ុនជប៉ុនមិនខ្វល់ទេក្នុងការបង្ហាញការប្រយោជន៍បរិមអំពីការឡើងថ្លៃរបស់សង្គមបរិលឡុយនៅក្នុងការស្ទង់មតិឆ្នាំ2023ដោយសាភៀបពាណិជ្ជកម្មអឺរ៉ុបក្នុងប្រទេសសង្គមបរិរី69%នៃអ្នកឆ្លើយសំណួរបាននិយាយថាពួកគេនឹងមានចន្ទៈក្នុងការផ្លាស់ប្តូរមុខកលិកមួយចំនួនចេញដោយសារតែការកើនឡើងនៃការចំណាយប្រតិបត្តិការ យ៉ាងណាសង្គមបូរីនៅតែមានអត្ថប្រយោជន៍ខាងទីតាំងភូមិសាស្រ្តជំនាញភាសានិងសេវាកម្មហេដ្ឋារចនាសម្ព័ន្ធប៉ុន្តែមិនមែនជាកន្លែងសំខាន់សម្រាប់ទីស្នាក់ការគណ្ដាលក្នុងតំបន់ដូចពីមុននោះទេគួរជម្រាបថាបច្ចុប្បន្នកម្ពុជាមិនមែនជាតួអង្គសំខាន់ក្នុងលក្ខណ្ឌនៃទីស្នាក់ការគណ្ដាលប្រចាំតំបន់អាស៊ីអាគ្នេយ៍នោះទេតែយ៉ាងណាកម្ពុជាត្រូវវិនិយោគយ៉ាងច្រើនក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធជាពិសេស ក្នុងវិស័យការដឹកជញ្ជូនទូកមេដឹកគុំនិងបណ្ដាញអក្សរសនីដែលអាចទុកចាត់បានដើម្បីបំពេញតម្រូវការរបស់ក្រមហ៊ុនពហុជាធំធំលើពេលនេះកម្ពុជាត្រូវផ្ដោតលើកម្មវិធីអបរំនិងអភិវឌ្ឍជំនាញដើម្បីបង្កើតកម្លាំងពលកម្មនិងមូលធនមនុស្សដែលមានសមត្ថភាពគ្រប់គ្រងមុខងារទីស្នាក់ការកណ្ដាលក្នុងតំបន់ជាពិសេសការអនុវត្តកំណែតម្រង់ដើម្បីបង្កើតបរិយាកាសធរេកិច្ចប្រកបដោយលំដាប់ភិម និងប្រសិទ្ធភាពជាងមុនជារឿងសំខាន់គូបញ្ជាក់ថាកម្ពុជានៅតែមានក្តីសង្ឃឹមបោះចម្ហ៊ានទៅមុខបានដោយសារតែទីតាំងភូមិសាសអំណោយផលដល់ទីផ្សារក្នុងតំបន់និងកំពុងពលកម្មទៀតបើធៀបទៅនិងសង្គមបរិយានឹងប្រទេសជាច្រើនទៀត ជារឿងកម្ពុជាមានសក្តានុពលក្នុងការក្លាយជាមជ្ឈមណ្ឌលក្នុងតំបន់នាពេលអនាគតប៉ុន្តែការវិនិយោគនិងគម្លាយទ្រង់សំខាន់សំខាន់គឺចាំបាច់ត្រូវតែអភិវឌ្ឍបន្តទៅក្លាយជាប្រទេសដែលមានការប្រកួតប្រជែងខ្ពស់ជាមួយនឹងដៃគូដែលមានសក្តានុពលដទៃទៀតជារឿងកម្ពុជាមានសក្តានុពលក្នុងការក្លាយជាមជ្ឈមណ្ឌលក្នុងតំបន់នាពេលអនាគត ប៉ុន្តែការរិយាឡៃនិងកម្ណៃតํម្រងសំខាន់សំខាន់គឺចាំបាញ់ត្រូវតែអនុវត្តបន្តទៅខ្ល้ายជាប្រទេសដែលមានការប្រកួតប្រជែងខ្ពស់ជាមួយនឹងដៃគូដែលមានសក្តានុពលដទៃទៀតបាន។ប្រមទូរទស្សនីយជនសម្រាប់ប្រតិការព័ត៌មានចិញ្ចង់ក្រោយនៅក្នុងគណៈកម្មាធិការរបស់យើងនារដូវនេះក៏រែកខាងត្បូងនឹងវិនិយោគ7000លានដុល្លារលើ AI ដើម្បីប្រជែងលើផ្នែក Semiconductor ជាមួយមហាអំណាចផ្សេងកូរ៉េខាងត្បូងនឹងវិនិយោគ7000លានដុល្លារលើ AI ដើម្បីប្រជែងលើផ្នែក Semiconductor ជាមួយមហាអំណាចផ្សេង ប្រធានាធិបតីកូរ៉េខាងត្បូងលោកយូនសុកយុលបានប្រកាសពីគម្រោងវិនិយោគក្នុងទំហំទឹកប្រាក់ចំនួន9ក្បៀស4000ពាន់លៀនវ៉ុនឬត្រូវនឹង6ក្បៀស94000លៀនដុល្លារលើបច្ចេកាវិទ្យាបញ្ញាសោបនិមិត្ត AI នៅឆ្នាំ2027ដែលជាផ្នែកនៃកិច្ចខិតខំប្រឹងប្រែងដើម្បីរក្សាដំណែងឈានមុខគេនៅលើពិភពលោកក្នុងបន្តះ Semiconductor ដំណើបសេចក្តីប្រកាសនេះបានរួមបញ្ចូលមូលនិធិដាច់ដោយឡែកចំនួន1ក្បៀស4000ពាន់ ជប៉ុនដើម្បីជំរុញក្រុមហ៊ុនផលិត semiconductor សម្រាប់ AI កើតឡើងនៅពេលដែលកូរ៉េខាងត្បូងព្យាយាមរក្សាឲ្យជាប់ជាមួយបណ្ដាប្រទេសដូចជាសហរដ្ឋអាមេរិកចិននិងជប៉ុនដែលផ្ដាល់ការគ្រប់គ្រងគោលនយោបាយដ៏ធំដើម្បីពង្រឹងខ្សែចរាចរផ្គត់ផ្គង់ semiconductor semiconductor គឺជាមូលដ្ឋានគ្រឹះដ៏សំខាន់នៃសេដ្ឋកិច្ចជំរុញការនាំចេញរបស់ប្រទេសកូរ៉េខាងត្បូង ហើយនៅក្នុងខាប៊ីនៀការនាំចេញវិបានឈៀនដោយក្រុមហ៊ុនផ្គត់ផ្គង់ក្នុងរយៈពេល21ខែដែលមានចំនួន11.7ពាន់លានដុល្លារឬ71.5ក្នុងការនាំចេញសរុបដែលត្រូវបានដឹកជញ្ជូនដោយប្រទេសមានសេដ្ឋកិច្ចធំបំផុតទី4របស់អាស៊ីនេះលោកយូនបានប្រាប់កិច្ចប្រជុំរបស់អ្នកដឹកកូននយោបាយនិងនាយកប្រតិបត្តិឧស្សាហកម្មបន្ទះ semicondactor ថា ការប្រកួតប្រជែងនាពេលបច្ចុប្បន្ននៅក្នុងបច្ចេកវិទ្យា semiconductor <coughs> គឺជាសង្គ្រាមឧស្សាហកម្មនិងសង្គ្រាមទាំងស្រុងរវាងប្រទេសនានារដ្ឋាភិបាលបានអូដងនៅក្នុងសិក្ដីថ្លែងការមួយថាតាមរយៈការបោះទុនវិនិយោគនិងមូលនិធិរដ្ឋាភិបាលគ្រោងនឹងពង្រីកការស្រាវជ្រាវនិងការអភិវឌ្ឍយ៉ាងសំខាន់នៅក្នុងបន្ទះ chip AI ដោយជាអង្គភាពដំណើរការសរសៃប្រសាទសុបកំណត់និងបន្ទះ chip អង្គចងចាំកម្រិតបញ្ជូនខ្ពស់ចំនួនច្រើន លើពីនេះរដ្ឋាភិបាលក៏នឹងជំរុញការអភិវឌ្ឍនៅបច្ចេកវិទ្យាទូទៅសពានិមិត្ត AGI ចំនួនក្រោយនិងបច្ចេកវិទ្យាសវត្តធិបលោកយូនបានកំណត់គោលដៅសម្រាប់កូរ៉េខាងត្បូងដើម្បីក្លាយជាប្រទេសមួយក្នុងចំណោមប្រទេសកម្ពុជាទាំង10ក្នុងវិស័យបច្ចេកវិទ្យា AI និងទទួលបានចំណែក10%ឬច្រើនជាងនេះនៃទីផ្សារប្រព័ន្ធអេលិចត្រូនិកពិភពលោកនៅឆ្នាំ2030លោកបានថ្លែងយ៉ាងដូចនេះថា ដូចដែលយើងបានគ្រប់គ្រងពិភពលោកជាមួយនឹងបន្ទះឈីបអងចុងចំអស់រយៈពេល30ឆ្នាំមកនេះយើងនឹងបន្ត semiconductor ថ្មីជាមួយនឹងបន្ទះឈីប AI <laughs> ក្នុងរយៈពេល30ឆ្នាំខាងមុខ លោកកប័ណ្ណកត់សំគាល់ផងដែរថាផលប៉ះពាល់នៃការរំជួយដីនេះពេលថ្មីថ្មីនេះនៅកោះតៃវ៉ាន់ដែលជាទីតាំងរបស់ក្រមហ៊ុនឈានមកគេលើពិភពលោកផ្នែក Semiconductor មកលើក្រុមហ៊ុនកូរ៉េខាងត្បូងត្រូវបានកំណត់ត្រឹមពេលនេះប៉ុន្តែបញ្ជាឲ្យរៀបចំឲ្យបានម៉ត់ចត់ក្នុងករណីមានភាពមិនច្បាស់លាស់ ចាសសម្រាប់ព័ត៌មានសំខាន់សំខាន់ដែលលោកនាងបានតាមដានចានៅក្នុងកម្មវិធីព្រឹត្តិការពិភពលោកយប់នេះពេលវេលាក៏បានឈានដល់ mong បញ្ចប់ចានេះខ្ញុំក៏សូមមេត្តាខន្តីនិងអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាណាមួយនៅក្នុងកម្មវិធីគ្រប់ជំនポーទូរទស្សន៍ជាតិជំនសុខភាពល្អនិងសํานักល្អក្នុងពេលនេះផងដែរវត្តមាននេះខ្ញុំក៏ក៏និងសហការីសូមអរគុណនិងសូមគោរពលា